beautiful sea. I choose to be happy. You and I, you and I. នេះគឺជាក្មេងស្រីដ៏ចាស់ម្នាក់ដែលមានអាយុត្រឹមតែ9ឆ្នាំដែលបានប្រើប្រាស់សម្លេងរបស់នាងស្រែកច្រៀងនៅលើឆាកធ្វើឲ្យគណៈកម្មការ American Got Talent គឺមានការភ្ញាក់ផ្អើលនិងស្ងើចសរសើរនាងជាខ្លាំងប៉ុន្តែអ្វីដែលគ្រប់គ្នាពិតជានឹកស្មានមិនដល់ក្មេងស្រីម្នាក់នេះទៅតែបាត់បង់ជីវិតនៅពេលដែលនាងមានអាយុ4ឆ្នាំ Bio ជាផលិតផលលាបមុខដែលផលិតនិងវេចខ្ចប់មកពីប្រទេសជប៉ុន 100% ដែលផ្សំឡើងពី Placenta, Collagen និងរុក្ខជាតិកម្រ14មុខផលិតយ៉ាងពិសេសសម្រាប់តម្រូវនឹងអាកាសធាតុដូចកម្ពុជា Bio សហការនាំចូលដោយ Sakura លក់សម្ភារៈប្រើប្រាស់ពីប្រទេសជប៉ុនAngelica គឺជាក្មេងស្រីម្នាក់ដែលមានអាយុ9ឆ្នាំហើយនឹងបានឡើងប្រកួតនៅក្នុងកម្មវិធី American Got Talent ជាក្មេងស្រីម្នាក់ដែលមានដងចម្រៀងតាំងពីតូចដែលនាងចូលចិត្តច្រៀងជាមួយនឹងឪពុកម្ដាយនៅផ្ទះរបស់នាងនៅពេលដែលនាងមានអាយុ9ឆ្នាំជាឱកាសល្អមួយនាងក៏បានដាក់ពាក្យចូលប្រកួតនៅក្នុងកម្មវិធី American Got Talent នៅពេលនោះនាងបានចាប់ផ្ដើមបញ្ចេញជាមួយនឹងសមត្ថភាពស្រែកច្រៀងពោពេញទៅដោយថាមពលពោពេញទៅដោយសមត្ថភាពដែលធ្វើឲ្យគណៈកម្មការទាំង4រួមជាមួយនឹងទស្សនិកជនដែលកំពុងតែទស្សនានឹងគឺមានការស្ងើចសរសើរពីសមត្ថភាពដ៏អស្ចារ្យរបស់នាងខ្លាំងមែនទែនមូលហេតុដោយសារតែសម្លេងរបស់ Angelica គឺពិតជាអស្ចារ្យជាក្មេងស្រីដែលមានរូបរាងទូចទេប៉ុន្តែសម្លេងរបស់នាងគឺពិតជាធំប្រៀបបីដូចជាមនុស្សធំដែលចូលច្រៀងនៅលើឆាកអញ្ចឹងនៅក្នុងកម្មវិធី American Got Talent នេះ Angelica គឺជាក្មេងស្រីម្នាក់ដែលទទួលបានការគាំទ្រហើយនិងការស្រឡាញ់ច្រើនបំផុតពីមនុស្សនៅជុំវិញពិភពលោកអ្វីដែលគ្រប់គ្នានឹកស្មានមិនដល់មុនពេលដែល Angelica ឡើងឆាកច្រៀងអំពីចម្រៀងរបស់នាងគឺគេបានធ្វើការសម្ភាសន៍នាងអំពីជីវិតប្រវត្តិរបស់នាងក៏ដូចជាពុកម្ដាយរបស់នាងជាមួយគ្នានឹង Angelica បាននិយាយអំពីខ្លួននាងផ្ទាល់ដែលមុនពេលដែលនាងមានឱកាសឈរជើងនៅលើឆាកហ្នឹងគឺកាលពីនាងមានអាយុ4ឆ្នាំ Angelica ជួបជាមួយនឹងវីរុសម្យ៉ាងដែលបានឆ្លងចូលទៅក្នុងខ្លួនរបស់នាងហើយប៉ះពាល់ទៅកាន់សួតរបស់នាងហើយការប៉ះពាល់ទៅកាន់សួតរបស់នាងនេះគឺមិនមែនប៉ះពាល់ធម្មតានោះទេដែលវាធ្វើឲ្យប៉ះពាល់ទៅកាន់សរីរាង្គផ្នែកផ្សេងៗនៃរាងកាយរបស់នាងជាពិសេសហ្នឹងគឺវាបានប៉ះពាល់ទៅកាន់តម្រងនោមរបស់នាងហើយការឆ្លងវីរុសឬក៏បាក់តេរីនេះគឺឆ្លងរហូតដល់2ដងនៃជីវិតរបស់នាងទាំងដែលនាងមានអាយុទៅតែ4ឆ្នាំប៉ុណ្ណោះអ្វីដែលនឹកស្មានមិនដល់នៅពេលដែលវីរុសនឹងវាលុកទៅកាន់រូបរាងកាយរបស់នាងកាន់តែខ្លាំង Angelica គឺកលៀនរបស់នាងគឺលែងដំណើរការលែងធ្វើការតែម្ដងដែលធ្វើឲ្យឪពុកម្ដាយរបស់នាងក៏ដូចជា Angelica គឺស្ទើរតែអត់មានសង្ឃឹមថានាងអាចរស់នៅលើពិភពលោកនេះបានតទៅទៀតប៉ុន្តែអ្វីដែលនឹកស្មានមិនដល់ឪពុកម្ដាយពិតជាមានក្តីស្រឡាញ់ខ្លាំងចំពោះកូនមិនអាចឃើញកូនខ្លួនឯងស្លាប់ទៅដោយងាយៗឬក៏បាត់បង់ជីវិតទៅដោយងាយៗនោះទេដូច្នេះក្នុងនាមជាម្ដាយក៏បានសម្រេចចិត្តក្នុងការវាសកាត់កលៀនរបស់ខ្លួនឯងនៅក្នុងការផ្លាស់ប្ដូរទៅកាន់កូនពីព្រោះថាកលៈទេសៈរបស់ Angelica នេះបើសិនជាយើងមិនបានធ្វើការវាសកាត់ផ្លាស់ប្ដូរកលៀននោះទេនាងគឺមិនអាចរស់រានមានជីវិតនៅលើពិភពលោកនេះបាននោះឡើយប៉ុន្តែម្ដាយរបស់នាងក៏បានសម្រេចចិត្តថាគាត់នឹងធ្វើការបរិច្ចាគកលៀនរបស់គាត់ដើម្បីទៅឲ្យកូនស្រីរបស់គាត់ដើម្បីឲ្យនាងគឺអាចបន្តជីវិតនៅលើពិភពលោកនេះបានក្រោយមក Angelica ក៏បានក្លាយទៅជាក្មេងស្រីម្នាក់ដែលមានសុខភាពល្អឡើងវិញនាងបានចាត់ទុកថាម្ដាយរបស់នាងគឺជា hero គឺជាវីរនារីដ៏អស្ចារ្យបំផុតគឺជាវីរនារីគឺជាមនុស្សដែលមានតម្លៃនៅក្នុងជីវិតរបស់នាងដែលគាត់មិនមែនគ្រាន់តែបង្កើតនាងមកឲ្យឃើញពិភពលោកនេះទេថែមទាំងជាមនុស្សម្នាក់ដែលបានចូលទៅសង្គ្រោះជីវិតរបស់នាងខណៈពេលដែលនាងកំពុងតែជំនះជាមួយនឹងជំងឺដ៏កាចសាហាវមួយនេះក្រោយពេលដែល Angelica គាត់ចាប់ផ្ដើមដឹងខ្លួនហើយគាត់ចាប់ផ្ដើមជាសះស្បើយអំពីជំងឺរបស់គាត់ហើយគាត់បានដើរគាត់អាចធ្វើឲ្យបានហើយគាត់ក៏បានចាប់ផ្ដើមបន្តក្តីសម័យរបស់គាត់ដែលក្តីសម័យរបស់គាត់នោះគឺគាត់ចង់ក្លាយជាតារាចម្រៀងដ៏ល្បីល្បាញម្នាក់នៅលើពិភពលោកនៅពេលដែលគាត់បានបង្ហាញសមត្ថភាពរបស់គាត់ពីមួយវគ្គទៅមួយវគ្គនៅលើឆាកនៃការប្រកួតនឹងដែលធ្វើឲ្យគណៈកម្មការគឺមានការស្ញើសរសើរខ្លាំងហើយបានជូនពរឲ្យគាត់នឹងគឺឈ្នះនៅក្នុងកម្មវិធី American Got Talent នឹងហើយគណៈកម្មការតែងតែនិយាយទៅកាន់ Angelica ថាអនាគត Angelica នឹងក្លាយទៅជាតារាចម្រៀងដ៏ល្បីម្នាក់នៅជុំវិញពិភពលោកដោយក្តីសម័យរបស់នាងបច្ចុប្បន្ននេះ Angelica គឺធំហើយគាត់គឺមានសុខភាពល្អហើយនិងមានសម្រស់ស្អាតខ្លាំងមែនទែនអ្វីដែលខ្ញុំចង់ចែករំលែកខ្លាំងបំផុតនៅក្នុងវីដេអូមួយនេះគឺការតស៊ូជំនះជាមួយនឹងឧបសគ្គដែលយើងកំពុងតែជួបហើយរត់តែពិសេសជាងនេះគឺការដឹងគុណចំពោះឪពុកម្ដាយក្តីស្រឡាញ់ចំពោះឪពុកម្ដាយចំពោះកូនដែលលះបង់ខ្លួនឯងលះបង់អ្វីដែលខ្លួនឯងមានដើម្បីកូនដោយដែលម្ដាយ Angelica បានធ្វើចំពោះ Angelica អញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្ណឹងអរគុណច្រើនជួបគ្នាជាមួយនឹងខ្ញុំនៅវីដេអូក្រោយ